កា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាខ្ញុំធ្លាប់រស់ស៊ីបោកប្រាស់គេច្រើនណាស់ថោកទៀតណាស់លុយរាប់លានប្រពន្ធខ្ញុំបានចាយមករៀនទេឲ្យស្រីអស់អាងាប់ដោយសារស្រីធ្វើឲ្យគេពិបាកវេទនាពីទឹកភ្នែកគេឈឺចាប់ឥឡូវនេះសូមធ្វើបុណ្យប្រលែងព្រៀបនេះដើម្បីឲ្យព្រៀបនេះមានសិទ្ធិសេរីភាពក៏ដូចជាសូមឲ្យទោះទន់និងកម្ពីវិរៈទាំងឡាយប្រសັດអណ្ដែតទៅតាមព្រៀបនេះទៅចុះឲ្យព្រៀបមិនខុសអីព្រៀបវាមិនខុសទេតែមីឯងខុសកុំចេះនៅលអញព្រៀបសូមឯងនាំយកកម្ពីពីខ្ញុំទាំងអស់ទុកឲ្យឆ្ងាយលុយទេនៅមិនល្អទេមេចាំអត់ដឹងតើបានទេអីអីថាម៉េចថាម៉េចអាវាមនុស្សប្រៃមេបាញ់ហ្មងបាញ់មិនបើវាមិនដឹងថាម៉េចផងអីគេទំលាបាត់ចាមែនបាញ់តដៃហ្មងណាទាំងដែរបាញ់កោតទេអាអីអាជប់គុកជប់គុកចូលបានឃើញប្លិសទេមានអីងាប់ថាតែស្រីនឹងលោកអើយលោកគួរណាគេស្រោស្រែអញខំធ្វើខំបង្រួមមានអំបលេងគួរស៊ីស្រោអស់ស្មៅអលីងដល់ស៊ីចាំងស្មាណាលោកអើយមើលមិនស៊ីគឺអត់មានចំណោអ្នកស្ទូងអ្នកដកហ្មងស៊ីទៀតស៊ីទៀតគឺស៊ីឲ្យនឹងងើបមើលមុខយើងឌឺទៀតងើបមើលមុខយើងឌឺមើលមើលវាស៊ីទៅណាទៅណាអូអូហប់អើយហប់ហេហប់ហេមកនេះអូមកមកចាំចឹងល្អហើយខ្ញុំប្តឹងខ្ញុំប្តឹងបាទខ្ញុំប្តឹងពីបាត់គូទីស្រូវបងអស់លីងហើយអស់លីងមកអស់មិនសល់ទេគូខ្ញុំហាគូខ្ញុំដល់អឺនេះបាត់ចំជារអាចប្រទេមចាស់គូនមែនខ្ញុំចាប់ខ្ញុំដឹងអ៊ំចាប់ខ្ញុំទៅអីខ្ញុំនៅហ្នឹងទៅខ្ញុំអត់តាណាទេនេះអត់រត់តាណាមិនអ៊ំឯងសម្រួលគ្នាថាដោយសារគូខ្ញុំហ្នឹងកូនខ្ញុំវាមើលវាចង់ដល់ពេលវាដាច់មករបូតមកស៊ីសើអ៊ំអញ្ចឹងអត់មានទេមិនដាច់ទេមិនរបូតទេលក្ខណៈប្រឡែងអស់ស៊ីហ្មងតែប្រឡែងស៊ីសើអ៊ំឯងអ៊ំអត់ខើតទេមិនត្រូវទេអ៊ំមិនបានធ្វើចឹងទេគូហ្នឹងកូនខ្ញុំវាមើលវាចង់វារួចដាច់ខ្សែមកស៊ីសើអ៊ំទាំងមេទាំងកូនចង់បកកែកមែនចង់បកកែកមែនបងប្អូនអើយជួយមើលខ្ញុំផងគូប្រឡែងប្លីអស់ស៊ីសើខ្ញុំញ៉ាំមកមកទៅស៊ីស្រើអ៊ំហ្នឹងញ៉ាំស៊ីហ្នឹងអូលីងញ៉ាំបានស៊ីស្រើអ៊ំទៅកូនណាស៊ីអើកូនស៊ីហ្នឹងមិនគូប្លីបាទកូនខ្ញុំមិនទទួលស្គាល់ខ្ញុំសម្រួលអ៊ំខ្ញុំអត់មាននិយាយសម្រួលទេអត់មាននិយាយសម្រួលទេសម័យនេះគឺអត់មានសម្រួលជាមួយហីកូននឹងស៊ីតាំងស្មោះណាមកអ៊ំស៊ីតាំងពីបលឹមខ្ញុំអង្គុយមើលរហូតខ្ញុំចាំមើលម្ចាស់ឲ្យតែឃើញចាំមកខ្ញុំប្រឹងឥឡូវជួបអ៊ំឯងឃើញកូនស៊ីស្រើទុកឲ្យកូនស៊ីស្រើមិនប្រកដេញវាចេញហេខ្ញុំចោតកំណត់ម្ចាស់ខ្ញុំចាំមើលមុខម្ចាស់ហ្នឹងតើខ្ញុំម្ចាស់គោខ្ញុំឃើញហើយខ្ញុំចាប់នឹងខ្ញុំប្តឹងចាប់នឹងទៅអីខ្ញុំសមត្ថកិច្ចតើអ៊ំអីសមត្ថកិច្ចហ្នឹងជាពលរដ្ឋចាប់បានបាទឥឡូវអ៊ំឯងទៀតមើលនេះស្រូវឯងអត់មានសូវមានស្មៅទេស្មៅសុទ្ធនេះអីអានេះស្រូវប៉ុណ្ណឹងស្អែនោះវាស៊ីអស់ពីស្អែនោះបោកជ្រុះស៊ីហ្មងទុកអាចុងចុងចោលហ្នឹងទៅមើល
ខ្ញុំដែរបង្គោលស៊ីតែស្មៅតែលើវាចង់ផ្លែចាំវាចង់ផ្លែមាត់ឥឡូវខ្ញុំផ្ដឹងបាទខ្ញុំដោះស្រាយជូនអ៊ំខ្ញុំជូនលុយអ៊ំទៅតាមសំណងអ៊ំចង់បានជូនលុយទេឥឡូវសំខាន់ទៅប៉ុសដោះស្រាយគ្នាទៅប៉ុសហ្នឹងបាទទៅប៉ុសអីអត់ទេអត់ទេមិនទៅដៃទេទេដាក់ខ្នោះអ៊ំគួយចុះអាយធ្វើចឹងមកហោះហែត្រាស់ចឹងវិញគួយចុះប៉ាំងលោកគ្រប់មែនបាទលោកមកលេងសមត្ថកិច្ចទៅលេងលោមានកាយគេអ៊ំខ្ញុំប្តឹងពីបាត់ស្រូវស៊ីគូអឺអូស៊ីស្រូវបាទខ្ញុំខំពេកគូស៊ីស្រូវបាទដឹងហើយបាទអូពួកខ្ញុំអត់ធានដល់អ៊ំតមេតមេខ្ញុំថាអាណាមេខ្ញុំចាប់ខ្ញុំមេប៉ុសណាជុំហើយចុះខ្ញុំប្តឹងអ្នកណាចុះប្តឹងគាត់ថាអត់អីទេអ៊ំឥឡូវខ្ញុំដោះស្រាយឲ្យដោះស្រាយជូនអ៊ំមិនយល់អត់ហុញដោះស្រាយអ៊ំកុំតក់កហល់មកអ្នកណាគេធ្វើជូនល្មើសអ្នកណាគេអ្នកអេខ្ញុំនៅហ្នឹងខ្ញុំដោះស្រាយអ៊ំហើយឥឡូវអ្ហែងនៅឈ្ងៀមអមរិកាចូលការវាជន់ល្មើមើលដល់មកអញមកខ្ញុំទុកចិត្តអត់អត់អីទេអ៊ំមកច្បាស់ដល់ឥឡូវដើមតងហេតុការកាត់ឡៅវាមិនខ្លឹសួរថាអ៊ំមកនោះមានកាអីតែមើលនិយាយមកចាញ់ចឹងបាត់ហើយឲ្យទុកចិត្តហ្មងនិយាយមិញខ្ញុំកេងមកជាមួយខ្ញុំហ្មងអត់ដឹងហេតុការទៀតខ្ញុំដឹងអើហើយដឹងហើយចាំមិនស៊ូបើតាំងធ្វើការឲ្យមានការជាក់លាក់ជាមួយនឹងលីលាអសបានកាត់ពីកំណត់ហេតុបាស់លាស់អញ្ចឹងឲ្យច្បាស់បាទឲ្យស្ដាប់ស៊ូមកស៊ូមកស៊ូមកទៅទៅអមមកមានកាអីខ្ញុំមកដាក់ពាក្យប្រដឹងពីបតគូស៊ីសាវគូនៅណាគេគូបលីគូបលីបាទបាទអមឯងជាស្អីដែរជឿមើលហឹមឯអមប្តឹងជន់ល្មើសហ៎បាទខ្ញុំប្តឹងនឹងឯពេលណាជន់ល្មើសអានឹងខ្ញុំមិនជន់ល្មើសចកគូគូរត់បាត់ហើយហើយទៅយកគូមកតែអីបើចាំចាស់បានហើយអើយកគូមកប្តឹងប្លីគូចេះនិយាយនរណាគេមកចាស់ស្រែខ្ញុំនឹងខ្ញុំនឹងបាទមកប្តឹងប្តឹងពីបាត់គូស៊ីស្រៅបាទហើយនឹងមិនខ្ញុំជន់ល្មើសណាបើអមឯងជន់ល្មើសខ្ញុំចាប់អមឯងវិញមកចាប់ឲ្យខ្ញុំជន់ល្មើសអាខ្ញុំមកចាស់ស្រែអមទេជន់រងគ្រោះខ្ញុំនេះគឺជន់អើបង្កឲ្យគូស៊ីស្រូវអ៊ំកុំភ័ន្តខ្ញុំអត់ភ័ន្តទេបាទកុំអាងគ្នាច្រើនភ័ន្តណាបាទប៉ុន្តែចង់ថាចេះតែថាអ៊ំអាចស្រួលបានទេដោយសារដូចជាប្រមាណខែមុនគូអ៊ំស៊ីស្រូវបងប្អូនក្នុងភូមិដែរបាទហើយមកប៉ុសខ្ញុំស្រួលលើអ៊ំអត់មានបានតែបងអីគេទេស្រួលគ្នាបានបាទតែឥឡូវយើងកណ្ដីយើងអាចស្រួលគ្នាបានអត់អត់ទេអានោះវាការងារពលរដ្ឋជាមួយពលរដ្ឋនេះពលរដ្ឋជាមួយសមាជិកបាទអញ្ចឹងយើងធ្វើអីធ្វើជាលក្ខណៈប្រព័ន្ធច្បាប់អនុម័តបាទតាមមាត្រា210ចែងពីបទគោលទីត្រូវហើយចៅអ៊ំអ៊ំនិយាយអីអ៊ំខ្ញុំនឹងជួយជន់ល្មើសនឹងនិយាយលេងណាអ៊ំឥឡូវចេះដោយសារនេះជាបញ្ហាខុសឆ្គងរបស់ខ្ញុំបាទខ្ញុំនិយាយស្មាត់កាច់ក្រោយក៏ខ្ញុំត្រូវដោះស្រាយជូនអ៊ំដែរត្រូវអូនយើងធ្វើអីដែរក៏បំពេញការពិតបំពេញការពិតហើយចាំខ្លួនទៅអ៊ំយល់ខ្លួនអ៊ំជួយអ៊ំជាសំណង200,000បានណាអ៊ំដោយសារស្រូវនឹងសិតស្មៅសិតស្មៅដែរទេសិតស្មៅទេស្មៅសុតហ្មងហើយខំចុះខំចាប់ខំអីនោះហ្នឹងអត់វាលឺខ្លះអញ្ចឹងប៉ណ្ណឹងអានេះរួយរួយថ្លៃស្រូវហ្នឹងថ្លៃស្រូវកុកខ្លាំងខ្លាំងស្រែដែរគោស៊ីស្រូវយើងមិនអញ្ចឹងអើនឹងនឹងអឺនេះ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 ភៀនផ្ោះតាណានឹងផ្លង់ដីស្រែគោស៊ីហ្នឹងអូផ្លង់ស្រែដែរគោស៊ីហ្នឹងអីខ្ញុំអត់មានទេធ្វើការតាមច្បាប់ហ្មងអូច្បាស់យកយកតាមផ្លង់ស្រែមកទៅអីបើគោស៊ីតស្រូវនោះអីខ្លាចអូនឯងអត់ជួយស្រែខ្ញុំអញ្ចឹងហ្នឹងប៉ះណាបងឯងមើលឈ្មោះមើលឈ្មោះពីណាគេឈ្មោះកូនឯងហ្នឹងចាអើបើឈ្មោះខ្ញុំអញ្ចឹងស្រូវហ្នឹងក៏ស្រូវផងខ្ញុំដែរអើហ្នឹងស្រូវកូនឯងហ្នឹងចាអញ្ចឹងលុយក៏លុយខ្ញុំដែរអាបាទហ្នឹងវាត្រូវចឹងអើហ្នឹងបាទវាត្រូវចឹងហើយបើសិនជាប្អូនស្រីមិនចាស់ស្រូវមិនចាស់ស្រែហ្នឹងគឺលុយត្រូវបានទៅប្អូនស្រីខ្ញុំចែកទៅវាចៃគេបាទចៃគេមានតាក់ព័ន្ធមួយអមឯងទៀតអញ្ចឹងលុយវាបាទអញ្ចឹងមានថាស្រែស្រែប្អូនទេស្រែចាពូអូអញ្ចឹងលក្ខណៈប្រភ័យប៉លីសនេះមិនមែនស្រែគាត់ឲ្យគាត់ដេញចាប់មែនយល់អញ្ចឹងកូនគាត់អត់អីចាអរគុណលោកខ្ញុំអំណាចខំចាប់បានតែសើមួយអត់មានទេលើសំឡងពងចាប់ខំនឹងថាខំចាប់ប៉លីសបណ្ណានេះបានតែសើព្រៃអាគមនេះធំណាស់
មិនមានអ្នកណាម្នាក់បានចូលមកដល់ទីអាចោចង្រៃពួកឯងសំណាងណាស់ដែលបានចូលក្នុងព្រៃអាគមនេះព្រៃនេះចូលហើយមានអ្នកណាម្នាក់រកឃើញទេព្រោះយើងបានចងមុនអាគមជុំវិញព្រៃនេះទាំងអស់ហាមានតែយើងទេគឺជាមនុស្សឆ្លាតទម្រាំរកព្រៃនេះឃើញយើងស្លាប់អស់3 4 5ចំនួនហើយយើងហៅពួកឯងមកនេះគឺយើងមកប្រជុំកាងារប្លន់លើកចុងក្រោយយើងប្លន់លើកនេះហើយយើងលាងដៃចេញពីពិភពកូនរហូតយ៉ាហើយចោលមកបន្តចោលក្នុងស្រែកស្រែកមេយប់មិញខ្ញុំមានភ្នូលមិនល្អសោះមេថាឃើញមេល្អធ្លាក់ពីលើភ្នំមកកណ្ដាច់អាចគូប្រធានល្អកណ្ដាច់គូមានលៀបបើបានកណ្ដាច់ឆ្កែរឹតតែប្រសើរមកហ៎មិនជាប់មិនបាក់ចុកចេញមើលមើលមើលមិនដែលពួកឯងផ្លាន់ម៉ាត់អីខ្លះម៉ាត់ទីមេវិញរកច្រកចឹងតាំងឃើញមកណាតាក់រុកតាក់មើលតែអត់ផុតទេខ្ញុំឯងអញវិញដែរអូយយើងត្រូវតែរកចោលចេញឃើញហើយមកនេះតោះអីអាហានអូងាប់អញហាអញដើមដើមមួយមេអីមួយមេអូយអាជួបពួកឯងទៀតហ៎ឲ្យគេមកជួបអញមើលជួបមិនបើចាំមកខ្លះស្ដៅបើវិញនោះនៅយ៉ាងងាប់ណាវាចងព្រៃនឹងយើងរត់ច្រកយ៉ាងឃើញសោះអីគេមានអីអ្នកចងព្រៃនឹងអើអើមានអីមិនស្រាយអញគេតែចងគេស្រាយទេអូយគ្រូអញបរៀនបានត្រឹមចងហ្នឹងគាត់ស្លាប់បាត់អើយើមិនយើងរត់ច្រកចេញមិនឃើញទៅមេមិនងាប់ក្នុងព្រៃនឹងតែហាយើងមានវិធីមួយយ៉ាងទៀតធីអីមេគឺវិធីជ្រែកដីអញថាដូចមែនជ្រែកដីដូចជ្រែកអាស័យអើជ្រែកអាស័យហ្នឹងឯងអាងប់ណាស់បោះមកអូអូយអើយអើយនេះសំឡាងអត់មីនបើមានមីនខ្ទុះងប់ទាំងអស់ងាប់ហើយបើចង់ឲ្យមិនចេះស្រែកចង់រងប់អីគេកោនោមអញជ្រែកអញខ្ពើមជ្រែកជាមួយងាប់អញហើយនេះខ្វះកន្លែងប្រជុំទៅប្រជុំក្នុងព្រៃអាស័យតាវាអីក្នុងនោះអញតាដូនតាអញគាត់នោមចឹងហើយមិនថាកំណត់ខ្លួនឯងមកកើតទាំងចូលជ្រៅនោះជ្រៅយូយអញចេះស្ងល់ដូនតាអញរកព្រៃនឹងអត់ឃើញអញរកឃើញនៅនឹងបណ្ដោយអាណាងប់ងប់ដែរឲ្យរស់តាមបានអើយមេអីគេយើងរកស្រកចាញ់ឃើញហើយមេដំបូលផ្ទះលាក់ភូមិអញបានសន្យាជាមួយមេដីហើយថាជួបផ្ទះណាប្លន់ផ្ទះនឹងអាមុនមុនអាមានអីនាំផ្លូវនឹងវិញរហូតនឹងអីខ្ញុំនាំផ្លូវមានវិញណាអីអាងប់ហោះតោះចាំតែណាផ្លូវតែនឹងចូលចេញមកវិញមេធំខាន់លុយអីមេអញមេទុកអញទៅមុនចូលរឡែងThank you.
ប៉ូលីសទៅឡងឡែងឆាប់មកចេះដើររចោលចាប់ឯងចាំតែចាប់តោះគេមកដល់ចឹងហ្មងលឹងត្រមតណាឯងបងនេះហើយមិញបងបានទៅហៅគ្រូហើយគេក៏គាត់មកហើយគាត់មកជួយមើលពិបាកណាស់បងបើមើលតាំងពីថ្ងៃកើតរហូតមកថ្ងៃហ្នឹងដេកធ្ងោរហូតតាគុំមិនបានបើកផងទ្រាំណាស់អញណាគ្រូយូរទៀតគ្រូហ្នឹងកែដេញគ្រូជួយមើលហងគ្រូប៉ុនខ្ញុំគ្រូប្រពន្ធខ្ញុំក៏ឲ្យមើលគាត់ថាកើតកូនមកភ្លាមតាំងពីកើតតាំងថ្ងៃហ្នឹង7ថ្ងៃដេកធ្ងោរហូតស្អីក៏ធ្វើមិនកើតអីអើគូជួយមើលតិចគុណណាចាំហើយបីសាច់បីសាច់ណាគូព្រីក្រឡាប់ភ្លើងនៅពេញនឹងតំណងមកពីកាលកូននឹងកើតយើងអត់រៀបចំភ្លើងឲ្យគេអត់សូវដឹងគ្រូអត់ដឹងអីសោះចង់តាមអានមុខកូនខ្ញុំគាត់ឲ្យមើលតំកើតបានប្រហែលថ្ងៃឥឡូវមុខចង់ចាស់ជាងខ្ញុំទៀតមិនមែនមុខកូនយើងទេគឺជាមុខព្រៃមុខព្រៃឯងអើយមិនខូនយើងទេចឹងតើបានទឹកដោះគោបើម្ដងពីរធុងប៉េត្រូខ្ញុំឆ្ងល់មានកូនប៉ុណ្ណឹងបើអស់ច្រើនម៉េចមែនកូនយើងមកវិញព្រៃជញ្ជក់នាំកូននាំចៅវាមកមកបើកណាឥឡូវយើងត្រូវធ្វើម៉េចគ្រូឥឡូវបាញ់គ្រូនិយាយប្រាប់ផងថាត្រូវធ្វើម៉េចមេនីណៃទេសែមានតែវិធីម្យ៉ាងគត់គឺឲ្យប្រពន្ធរបស់ឯង3កូនរត់កាត់ភ្នក់ភ្លើងចម្ងាយ50ម៉ែត្រ7ត្រឡប់អូយគ្រូទម្រាំរត់ផុនឆេះអស់ហើយគ្រូឆេះប៉ណ្ណាឆេះចោះសល់ប៉ណ្ណាជារបស់យើងសាច់ដែលឆេះគឺជាសាច់របស់ព្រីសាច់ដែលនៅសល់គឺសាច់ប្រពន្ធយើងហើយដូចមិនខាតទេគ្រូឈឺខាសៃឌីប្រយ៉ាប់សិនហេរ៉ុនត្រូវរៀបរណ្ដាប់ឲ្យគេរៀបអាសនៈ150ជាន់បាយសី5000ថ្នាក់គោមួយគូក្របីមួយនឹមនិងជ្រូកមួយក្រោលជ្រូកមួយក្រោលឯងហើយដុតថ្វាយឲ្យគេលុយ500000ដុតជាមួយអបោះនឹងដែរមែនគ្រូលុយមិនដុតទេទុកទៅអីគ្រូទុកអញ្ចាច់ឲ្យព្រាយនិយាយទៅប៉ែតប្រពន្ធខ្ញុំគ្រូក្រូចថាព្រីកាឡាភ្លើងចូលហ្នឹងហើយដោយសារគាត់គ្រូអ៊ំអាមគាត់ម៉ៃតែខាងនោះបាទតែបើថាព្រីកាឡាភ្លើងចូលទល់ឲ្យចាប់ព្រីកាឡាភ្លើងនោះចេញតែបើចង់ចំណេញមករកប៉ែតមកយល់ទេបាទប៉ែតបាទដោយសារបងប្រិតមើលឃើញថាប្អូនស្រីអាហ្នឹងពាក្យពត់មួយរោគស្ត្រីណាជំងឺស្ត្រីណាចាយើងប្រុសកើតទេអាហ្នឹងមានតែស្ត្រីទេគាត់ដឹងយល់អូបាទចង់ប្អូនស្រីដែលគាត់កំពុងតែតសៃខ្ចីឆ្លងតលេហើយហ្នឹងតសៃខ្ចីហ្នឹងបាទយើងមានធ្វើអីខុសយល់បងនិយាយអត់ហើយអាមូលហេតុដែលកូនប្អូនឯងមុខចាស់វាមានច្រើនករណីប៉ុន្តែអាករណីធ្ងន់ធ្ងរពីរគឺបញ្ហាអូនឯងពីមុនជក់ប្រៃអត់កណាត់កូនហ្នឹងអូមុនកណាត់កូនហ្នឹងអាពេលកូនពងពោះពោះហ្នឹងបាទជក់មួយថ្ងៃ3ខ្ចប់អីនោះជុំមួយថ្ងៃ3ខ្ចប់បាទគ្រូអូនឯងអូនឯងជក់អីក៏ស៊ីជក់បន្តិចខ្ញុំជក់ជក់តែខ្ញុំតែបែបអត់មានឲ្យកូនជក់ផងអើយតិចទៀតបងប្រាប់បរិយអូនហើយផ្សែងវានឹងមិនតិចទេណាបរិយមួយដើមផ្សែងចង់កន្លះឡានណា3ខ្ចប់ជិត100ដើមវាស្មើនឹង50អាកុងតឺន័រផ្សែងណាហើយចាប់ប្អូនស្រីកំណត់កូននឹងលោកគ្រូប៉ែតខ្ញុំព្រលឹមឡើងដឹងដាច់កន្លះលីត្រប៉ាត់ហ្មងអីគេស្រាថ្នាំថ្នាំខ្ញុំផឹកដើម្បីថែរក្សាគាត់ហើយឲ្យកូនសាច់ស្អាតទៀតអឺអាហ្នឹងជាមូលហេតុឲ្យកូនមុខចាស់ឪជក់បរិយមួយថ្ងៃអីក៏ចប់ហើយខាងប្រពន្ធនឹងផឹកស្រាចាបរិយអាហ្នឹងវាផ្សែងវាចូលទៅកំឡោចកូនយល់ទេកំឡោចឲ្យគ្នាបាត់អាកោសិកាជីជីកោសិការស់យល់ទេហើយអាផឹកស្រាអាស្រានក្តៅណាស់ក្តៅណាស់ដាក់ទៅអាលួយកោសិកាលួយស្បែកអាលួយមុខហើយចឹងកូនមុខចាស់វាបញ្ហាហ្នឹងឪជក់បរិយប្រពន្ធផឹកស្រាយល់ទេបាទបាទអូយអូនឯងធ្វើចឹងងាប់ហើយហើយចុះ
ពេលប្រពន្ធឆ្លងទៅលេងនៅភ្លើងហ្នឹងណាពេលគេមិនតំណមកទៅលេងទៅលបទៅដូនតាមកមិនតប3ខែទេមិនឲ្យទៅរួមនោះអីនៅក្បែរប្រពន្ធទេដោយសារប្រពន្ធនៅស្ عاي ខ្ចីហើយមានបានឆ្មក់អីនៅលើភ្លើងលើចក្រានហ្នឹងឯងធ្វើរហូតហ្នឹងគាត់លើកម្រាក់លើភ្លើងហ្នឹងខ្ញុំដិតភ្លើងក្រំអាំងភ្លើងឲ្យប្រពន្ធប៉ុណ្ណាស្ عاي ខ្ចីមានបានធ្វើអីរស់នៅមួយគ្នាពេលលើភ្លើងអាគ្នាស្عاي ខ្ចីនេះអូខ្ញុំនៅគៀករហូតនៅនឹងដិតភ្លើងដិតអីឲ្យរហូតតែមានបានឆ្មក់អីឆ្មក់នៅលើភ្លើងតែអាដេកនៅអាគេតមរុំអីនេះអឺអារុំនោះអូហេតុ2ថ្ងៃមុនដើមដល់លើភ្លើងនោះចិត្តនោះអាហ្នឹងច្បាប់ពេកគេតមណាប្រពន្ធស្អីខ្ចីព្រោះអត់ឃ្លានខ្លាំងណាស់ទៅក្រៅរនេះនោះទៅមកគ្រាទៅអាហ្នឹងគេហៅថាជំងឺនោះគឺរោគស្ត្រីទាស់ដំណេកអូអញ្ចឹងអាចនេះទោះទោះដំណេកទេប៉ែនអតិចដូចឆោឆោទេប៉ែនហ៎បានអីទោះដំណេកបុយឆោឆោឆោអាហ្នឹងអាទោះឆោហ្នឹងរួមមួយដេកហ្នឹងធ្ងន់ហ្មងអូអានេះឆោខ្ញុំគេឲ្យដែរណាគុំនេះយើងត្រូវស្ដាប់ព័ត៌មានអូវាដឹងថាសម័យកាលបច្ចេកវិទ្យាគេដៅដល់ណាយើងក៏ត្រូវតែដៅដល់ហ្នឹងដែរអីសម័យនេះហើយមានតែអត់នេះប្រហែលចាស់ណាមដឹងមកចាស់នេះដឹងដល់អស់មែនឲ្យអត់ប្រយោជន៍ទេ 58% 100តាមសម័យសាខានឹងមានប្រូតេអ៊ីនជាប្រចាំសម្រាប់សិស្សគ្រប់គ្នាហ៎មានសួរអំអឺដិតចូលបាទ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 ចូលមកទៅយើងសុខសប្បាយអំបាទទៅណាទៅណាអឺខ្ញុំបាទឈ្មោះចាំចន្ទរាហើយបងប្រុសឈ្មោះចាំសរ៉ាន់ខ្ញុំបាទមកពីក្រុមហ៊ុនធីណូឡូជីខ្ញុំបាទបាននាំចូលនៅមួកសុខភាពដល់ទំនើបទាន់សម័យចុងក្រោយបំផុតនៃផែនដីហើយគម្រោងរបស់ក្រុមហ៊ុនរបស់ខ្ញុំគឺថានាំមួកនេះមកលក់នៅក្នុងប្រទេសជាតិកម្ពុជាប៉ុន្តែមុននឹងខ្ញុំលក់នេះគឺខ្ញុំដើរចែកហ្វ្រីជូនបងប្អូន100មួកសិនបាទមួកនេះគឺបើយើងពាក់ពីមុខចេះក៏មើលឃើញបាទយើងពាក់បច្ច្រាក៏មើលឃើញដែរពាក់បច្ច្រាមើលឃើញបាទយើងពាក់ក្បាលមកផ្នែកម្នេះក៏មើលឃើញដែរគាត់ថាយើងថាយើងមួកនេះគឺយើងប្រើបច្ចេកវិទ្យាទីណូឡូជីបាទហើយបើសិនជាពូផ្លិចពូពាក់ចំហអញ្ចឹងពូផ្លិចនឹកឃើញថាដីហូរចូលភ្នែកវាប្រាពូហ្មងថាដីហូរចូលភ្នែកម្នាក់ហើយអត់ទៅពូទៅផឹកខ្វែពូផ្លិចលើដៃម៉ូតូឃើញណាពូផ្លិចដៃម៉ូតូផ្លិចលើផ្លិចកន្លែងខ្វែបាទគាត់ពូនឹកអារម្មណ៍ថាអញផ្លិចមួកងាកទៅនឹងក្រោយតម្រងវាមានសារជាមួយគាត់បាទវាមកបណ្ដាលវាហោះមកដូចដ្រូនអញ្ចឹងសង្គមគេបាទអញ្ចឹងថ្ងៃនេះខ្ញុំមកជួបជាមួយនឹងប្រជាពលរដ្ឋដើម្បីដកស្រង់មតិពីប្រជាពលរដ្ឋតើពេលដែលពិសោធន៍ហើយមួកនឹងដូចអ្វីដែលខ្ញុំនិយាយអត់អញ្ចឹងពូសូមឲ្យពូពាក់មួកនេះហើយពូបើកបេះដូងប្រើពាក្យឲ្យស្មោះត្រង់ពាក់បានថាតើពេលពូពាក់ទៅតើពូប្រជាដោយអារម្មណ៍ប្រជាដោយ sensor គូក្បាលឬប្រជាពួកបាត់អត់បើបានថាបានអត់ថាអត់ខ្ញុំចង់បាក់អតិជនពិតប្រកបអតិជនស្មោះត្រង់ថារបស់ខ្ញុំបកកើតឬយ៉ាងណាអឺពូជាពិតគាត់ថាពូពាក់ហើយបើថាប្រជាបានដូចអ្វីដែលខ្ញុំប្រាប់ពូពូគាត់ថាសញ្ញេមកខ្វោកខ្ញុំជូនមួកពូមួយទៀតអូសញ្ញេបានសញ្ញេបានបាទអញ្ចឹងខ្ញុំសាច់ពូបាទគឺយើងពិសោធន៍ចងភ្នែកហើយនឹងចងដៃពាក់ឲ្យពូគាត់ថាប្រជាថាអារម្មណ៍អញ្ចឹងមកប្រជាបានបានមិនបានថាមិនបានទេពូណាពូឯងកុំយល់មកខ្ញុំអត់យល់ពូអត់ចុះចិត្តអញ្ចឹងឯងពូចង់ចាស់ពូមានតែកោះហ៎ឯងធ្វើម៉េចអាទឹកឯងធ្វើម៉េចកោះទូពូហាHOOP
ឯងបកកាទៀតចង់ហើយវាថាវានំម៉ៅនៅមុខប្រៅសិនសើខួរក្បាលណាដាក់មុខទៅក្រោយចងដៃចងជើងមិនជាដល់ចិត្តហើយអាមួហ្នឹងមែនអូយបងឯងពុកហើយបងឯងវាថាដាក់ជាចឹងសិនសើសិនសើចឹងអូយបងឯងបងឯងច្នះហ្នឹងឯងនៅឆោតមែនអូយកូនវានិយាយដូចមែនតើទៅឯងគេមកបោកគេនិយាយដូចមែនតើចឹងឯងបើគេលេងសើខ្លាំងបងឯងជឿឯងវានិយាយច្បាស់លាស់មួយពុកសន្យាមួយគ្នាវាថាចេះយកពុកបិសោតមួកនឹងបច្ចេកវិទ្យាចុងក្រោយវាបិសោតថាអើយបងឯងជាមនុស្សចាស់ឆ្លាញ់បុនឆ្លាញ់កសលបងឯងនិយាយត្រង់ណាបើបិសោតទៅហើយបញ្ជាដោយសេនស័របញ្ជាដោយខួរក្បាលបានអ៊ំឆ្លើយថាពិតបើមិនបានទេអ៊ំឆ្លើយថាមិនពិតទេហើយពុកក៏បិសោតទៅឲ្យវាចងផ្ដែចងដៃហើយស្រាប់តែវាដាក់មួកចូលមកក្រុមយើងទៅដៃជាប់ពីកូនទូយលុយអស់លីហើយកូនអើយអត់ទូអត់លុយអស់អីអញ្ចឹងហើយខ្ញុំឆ្នាំពួកឯងនេះពួកឯងច្នះហ្នឹងហើយចាស់ប៉ុណ្ណឹងហើយឲ្យគេបោកកាសឯងក៏ឆោតម៉េគាត់ណាពួកតាំងពីខ្ញុំកើតមកមកដល់ឥឡូវហ្នឹងខ្ញុំមិនដែរលឺអាណាមានមួកអាណាស្កេនមួយខួរក្បាលមានសេនស័រមានអីទេវាមិនដែរមានទេហើយគេនិយាយហ្នឹងក៏ឆាប់ឈឺគេដែរវាធ្វើអញ្ចឹងឲ្យពួកឯងនឹងជឿវាស្លង់ទៅលើវាហ្នឹងឥឡូវវាលួចអស់ហើយអ្នកឃើញហ្នឹងញ៉ៃពេញផ្ទះខ្ញុំបដាយឲ្យនៅផ្ទះតាមផ្លែសាំងគិតទៅដល់អញនឹងមិនទាន់សម័យហើយអាមូនេះវាលើសអញទៅទៀតអើយណាមករត់គ្រូចាក់សាក់ដើរមកហេកុំដល់ស្បែកជើងហើយគ្រូទុកនឹងអត់បានទេទៅនោមគ្រូណោះអរទេកែពួមទាំងលោកគ្រូស្បែកជើងដាក់ក្រោមអាកើតអត់បានទេកែអញពំខ្ទេចខ្ទេចហ្នឹងបើជើងភៀវមកពំអញផ្សងគេក្រដូចកែពំបើជើងទៅតាមចាក់រូបអីបាទចាក់រូបអីណាគូអត់ទេគូអត់ទេខ្ញុំមានរូបមុនខ្ញុំសល់វិតាខ្ញុំមកហ្មងជុំមកសល់វិតាបាទតាគាត់ចាក់ចឹងដែរសល់វិតាខ្ញុំប្រហែលគឺខ្ញុំយកមកចាក់លើខ្លួនអស់ហ្មងរូបអីនេះក្បាល8ដៃ1000កាន់លំពេងមាត់ព្រោះភ្លើងសាក់នេះក្នុងប្រវត្តិសាស្ត្រមិនដែលលឺទេបាទមានអតាជាមួយទេគូមានអតាជាមួយទេដែលហ៊ានចាក់សាក់នេះហើយចាក់ហើយចាក់ហើយព្រាមលឺចាក់លោកព្រាមសាហាវទេគូសាហាវខ្ញុំចាក់នោះចាក់ស្អីដំរីជន់ខ្លាដំរីជន់ខ្លាមិនបាយចាក់ដំរីជន់ខ្លាស្រឡាញ់កូនញាក់កំពុងធំចង់បញ្ជាក់ស្នេហ៍ស្មោះត្រូវចាក់រូបភាពអង្គឃើញថាយើងគឺជាមនុស្សញាក់ដែលមានស្នេហ៍ស្មោះសម្រាប់ញាក់កំពុងធំអូសិតតអ្នកបកកាយរនឹកសុំសុំហើយដំរីគឺជើងធំធំជើងធំធំខ្លានៅពីក្រោមអោបពេលពាន់ចាក់ទៅជាជុំក្រងសិតតអ្នកមានបារមីដូចគ្នាបាទបាន100យឃើញមកអុយអុយអេអុយអូអូអេអូយអូហ៎អូហឹមនេះក្បាល8គូហ៎អ
អត់ឲ្យភ្លើងទៅអូមើលនេះស្បាមិនខ្ញុំសុំស្បាមួយបានទេគ្រូហាសុំស្បាមួយបានយកបានមួយបាទសុំស្បាមួយបានវិញមិនអីមាននេះក្បាលមួយមានគូមានមើលឯកសារសັດមានទៅអានេះក្បាលវែកហ្នឹងរូបគូបលឹះឯងខ្ញុំដែរមានអ្នកក្បាល8ទេក្បាលមួយមានមកជឿមកឯកសារសັດក៏មានដែរតែប្រវត្តិសាស្ត្រគេមានក្បាល8ហ៎មានទេគេគូបលឹះអាហ្នឹងគេធ្វើឲ្យល្អមើលទៅក្បាលមួយបានហើយនេះក្បាលមួយបានហើយបើនេះក្បាលមួយក៏ក្បាលធំដែរក្បាលពេញខ្នងហ៎មើលនេះក្បាលមួយម៉ោមទៅបើអញចេះចេះសរេទៀតអីអាម៉ោមទៅវេចដបោកហ៎នេះនេះមួយក្បាល8វាធំពេកក៏ប្របាក់ដែរបើយើងមានមានម៉ែនក៏ប្របាក់រយវាអីស៊ីហ៎ប្របាក់រយអីស៊ីអញ្ចឹងចាំក្បាលនេះក្បាលមួយនឹង100អីស៊ីមិនស្គាល់ទេក្បាលមួយហ៎បាទក្បាលមួយនេះគូចាក់អីគេភ្លើងភ្លើងភ្លើងដល់សោះពីណាមកតាំងពីក្នុងពាកដាក្នុងដល់សោះអូយហើយភ្លើងសុំបើមើលគូហីភ្លើងធំមកវាអំណាចហើយភ្លើងតិចបានផុតតាមមួយម៉ាត់បន្តិចឃើញដាក់ភ្លើងរឹមរឹមហ្នឹងហើយភ្លើងតិចមានភ្លើងតែកេះហ្នឹងហើយតែកេះហ្នឹងរឹងគាត់តំណាងតំណាងហ្នឹងគូអាណាតែចាក់ដល់កឆេះសក់អញដល់ឃើញនេះអាណាព្រោះមកភ្លើងមកភ្លើងតែកេះហ្នឹងហើយភ្លើងហ្នឹងហ្នឹងហើយគូយូគូសុំសុំបាច់នេះទេគូចានេះក្បាលវាធំពេកគូអីរស់អាក្បាលណារឹងមមមនេះដាក់ពូឡាំកែបអត់ទេពូពូវៃទេអាពូវៃវៃបាទប៉ុន្តែពូវៃស្កាទូយឡានហ្នឹងចាក់យូជាងនេះទៀតនេះស្កាធំចាក់ឆាប់ហើយអូយូលេគូអីរស់អាស្អីដែលថាអត់ស្កាអត់ស្កាបាទមកប្រភេទពូហើយអត់ស្កាពូអត់ស្កាដល់អត់មានទេអាបើក្នុងទឹកអានឹងមានមានសាក់ខ្លះវាអត់មានសការតិចទេគូទុងបាទដាក់ទុងទុងទុងអូអានេះចាប់ហើយបាទអាចឹងទុងណាបាទតែដើរឃើញទុងអាព្រោះភ្លើងហ៎ទុងទុងទុងឡើងទុងមុនទេអាអូអូគូទុងទុងទឹកបានណាក្បាច់ធំទឹកទុងទុងប៉ិនមកខាំនេះទួយវាអឺហើយនេះផងហ៎ខ្ញុំអើខ្ញុំអត់មានអ្នកស្អប់ទេការស្រឡាញ់គ្នាបាច់ចាំបជាក់ចាក់រូបភាពអីដាក់នៅក្នុងខ្លួនទេសំខាន់គឺយើងចេះដឹងម៉ែអើគេទៅគ្រប់ចាស់គ្រប់ទុំនឹងគេស្រឡាញ់ហើយខ្ញុំអត់ទេតម្រៃជើងធំអ្ហ៎បាច់ទេបាច់ទេបាច់បាច់ជើងធំខ្លាបអោបត្រង់អត់ទេមិនអោបទេមិនបាច់មែនអើយអត់មានស្ទើរអូខ្ញុំអាចកូនគាត់ចាំមកនេះអូមិនបាច់ទេនៅកូននៅអីនៅបុកពុតពេនជុំកឡង់ទៀតគាត់តែប៉ុណ្ណេះហើយវេទនាមិនបាច់ទេគាត់មិនបាច់ទេដឹងតែគេស្រឡាញ់ហើយខ្ញុំមកគេស្រឡាញ់ដងនេះដងទុងទៅនេះគូអានោះតម្រៃជួងហើយលេខឲ្យជួងជួងណាគូពួកនោះថាចាំឈឺស្អីពួកស្ងចឹងនេះអានេះវាខ្លាចឈឺវាមិនដែលទងអាណាព្រោះភ្លើង